នេះអាងចំបកងតែធ្វើរួចពីព្រឹកមិញដែរនេះឲ្យតទៅយោតអីនេះអត់ដាក់ដីទេទុកដាក់កូនទឹកក្រោយតម្លាក់កូនចោះមកខ្ចោអូខេសែនស្អាងបកងទៅហ្នឹងនេះ3អាង1ម៉ែត្រអឺតឹង3ម៉ែត្រកន្លះបដ ாய் 10ម៉ែត្រទុកដាក់កូនបកងនេះតម្លាក់កូនបកងទឹកក្រោយអានេះ2អាងនេះមេ1អាងឈ្មោល1អាងទុកបកាត់ទឹកក្រោយបាទទឹកក្រោយចាប់បកាត់ហើយកន្លែងកូនបកងទឹកក្រោយចាប់ចេញហ្នឹងវាប៉ុនប៉ុនឈឺឈប់ហ្នឹងកូនបកងនេះអាប៉ុណ្ណឹងនេះទឹកក្រោយចាប់ចេញបានវាជាទឹកនេះសម័យផងណាចង់ចង់អីមានកូនមានមេមានអីលក់ទាំងអស់នេះចំនៅខាងពេញពួយខាតបាត់ដំបងកងទឹកសាបខាងពូចអូសាលីមានច្រើនទេអាងតាជាង10អាងហ្នឹង2អាងទៀតនៅខាងដងស្វាយយើងធ្វើចេះវាអស់ដើមតិចដែរវាអត់អស់ច្រើនកស៊ូថាអានេះកស៊ូវា20ម៉ែត្រអស់មកអាងនិយាយរួមធ្វើទៅដូចជាខ្ទង់20ម៉ឺននេះធ្វើបាន20 30ម៉ឺននេះធ្វើបានអាងអានេះទឹកវាទឹកដងចេញក៏អាចប្រើបានដែរចាំបានដូចគ្នាទឹកដងចេញទឹកថ្លាឆ្លងអរគុណច្រើនដែលបានតាមដានទស្សនាមក